Hello ជំរាបសួរថ្ងៃនេះគឺថ្ងៃទីប៉ុន្មាននេះថ្ងៃទី4ហើយអូជំរាបសួរបងជំរាបសួរជំរាបសួរ គឺឥឡូវមកខ្ញុំជំរាបសួរបងជំរាបសួរចាឥឡូវគឺ អរគុណបងអរគុណគឺមកញ៉ាំប៊ូហ្វេចាញ៉ាំមួយបងបងអេអរគុណចាឥឡូវតិចទៀតចាំឲ្យខ្ញុំថតទស្សនភាព តិចទៀតឲ្យបងប្អូនយើងមើលថាមកហូបគេបោះបោច្រើនណា ចាចាហើយនឹងការតុបតែងហាងស្អាតមិនណាបងណោះ បាទប៉ុន្តែគាត់ថារាល់ដងមានបកងមួយថ្ងៃនេះអត់មាន អូចាអូមានការសោកស្ដាយចាអូយមើលទឹកមុខគេ ចាសម្រាប់ អេដល់ហាងហ្នឹងខ្ញុំដោះលើឲ្យតាបងខ្លាចចាញ់ប្អូនហ៎ឥឡូវគឺតាមមកយកចានចានេះវេទនានេះចាឥឡូវមានការបិទណាព្រោះអីលក្ខណៈរវល់នេះនេះទស្សនភាពនៅក្នុងហាងតាមូបងបងហើយខាងនោះគឺកន្លែងប៊ូហ្វេចាកន្លែងប៊ូហ្វេគេលក្ខណៈថារៀបមានភ្លើងពណ៌អីស្លាំងស្រស់ស្អាតអីចឹងណាអូចាបងចាចាចាអូដល់វ៉ែនតាចេញមុខរៀងនេះតិចណាជាស្រ័យឥឡូវតិចទៀតគឺឥឡូវខ្ញុំបើកដើមជុំជុំតើតើបើថតនេះគឺចង់ឲ្យមើលពីទេសភាពវិញទេសភាពនៅក្នុងហាងអូនេះគេឃើញគេនេះគេឃើញគេណា ឆ្ងាញ់ហើយ អូនំឆ្ងាញ់ នេះគឺខ្ញុំដឹងថាឆ្ងាញ់ហើយ អូតំណងនេះណាអានេះសេរីគេធ្វើដូចស្ងួតស្ងួតណា ដូចខ្មែរយើង យ៉ាដូចខ្មែរយ៉ានេះនំលំស្ដាច់ដីនេះ ដូចតែហាត់ប៉ែលាវ ហ្នឹងហើយអឺតំណងនេះបើស្រុកប៊ូហ្វេស្រុកយើងអត់មានទេណាចេះចេះមានតែរបៀប នេះនំខាងបែករបស់គេ នេះមកផ្អែមគេរៀបចឹងហូបមកច្រឡាញ់នេះផ្អែម បើបែកខាងនេះវិញគឺសម្រាប់គ្រឿងបំពងណាអង្គពូមីងអូយនិយាយពីថាច្រើនខ្លាំងមែនទែនជឿថាមកមកជួរហ្នឹងគឺខ្ញុំអត់មានបានញ៉ាំអីមួយសោះលក្ខណៈគ្រឿងបំពងយើងរៀងជៀសជៀសដែរអញ្ចឹងណាបើប្រភេទខាងនេះគឺប្រភេទអឺខាងសាច់ស្រស់សាច់ស្រស់ប្រភេទសាច់ស្រស់ខាងហ្នឹងយើងអាចចាប់ចឹងទៅយើងយកទៅឲ្យគេចំអិនឲ្យអញ្ចឹងណាអង្គពូមីងតិចទៀតខ្ញុំចាប់ដែរហ្នឹងណាចាប៉ុន្តែអត់បានច្រើនទេបានតែមួយមុខបន្តិច អនិយាយទៅអត់អស់និយាយទៅអត់បានញ៉ាំទាំងអស់មុខទេវាច្រើនពេកឯនឹងដឹងហូបអាណាអីអាណីអូបើបន្លែគឺអត់បានយកសោះហ្មងអានេះគឺជាប្រភេទស៊ូស៊ីអង្គពូមីងចាអូយនិយាយពីថារាប់រយមុខអង្គពូមីងហើយចង់ហូបអីហូបទៅឲ្យតែចេះហូបឲ្យតែបកាយហូបហូបមកស្រឡាញ់ចាឃើញអង្គពូមីងហើយអ្វីដែលសំខាន់ហ្នឹងគឺខ្ញុំស្រឡាញ់ការរៀបចំមកគេគឺស្អាតគឺប្រណិត គឺមានរបៀបរៀបរយអង្គពូមីងនេះជាប្រភេទអឺគ្រឿងសមុទ្រស្រស់ប៉ុន្តែយើងអាចយកទៅញ៉ាំហ្មងបានវាថាអត់ចាំបាច់ឲ្យយកទៅចម្អិនណា បារាំងគេថា huître. អីគេបងថាម៉េច Huître. Wicker. Huître. Wicker. ហ្នឹងហើយ អត់គេប្រើអត់ប្រើ oyster ទេយើងណា អត់ទេមានតែខ្មែរយើងនិយាយអង់គ្លេសនិយាយ oyster. ចា Oyster. ចាអង្គពូមីងបន្ទាប់ពីការដើរថយក៏ដូចជាទស្សនកិច្ចជាច្រើនច្រើននាទីដែរណាចូលកន្លះម៉ោង ចាយកឲ្យគេបន្តិចបន្តួចទេអង្គពូមីងហើយហើយមិនឆ្ងល់ទេមិនចុះឡើងមកស្រុកគេមិនក៏ថតឡើងសាច់អីមែនចុះបើហូបអង្គពូមីងបងប្អូនណាណែអាណិតស្រឡាញ់អញ្ចឹងទៅហៅមកញ៉ាំញ៉ាំនេះញ៉ាំនោះអត់មានលួសថ្ងៃទេនេះចានទី2អង្គពូមីងចានទី1មិនអស់ហើយឥឡូវចូលចានទី2ចានទី2នេះដូចប្លុកប្លអញ្ចឹង ពួកអីអឺវាឈីហ៎អង្គពូមីងគេមានឈីកន្លែងឈីគេហ្នឹងគឺវាមាន5ដុំ5រសជាតិអញ្ចឹងនេះទៅថតនេះហើយឈីគេគេដាក់ទាំងដុំទាំងដុំអញ្ចឹងហ្មងអង្គពូមីងអើយអានេះទី1អញ្ចឹងណាទី2អញ្ចឹងទៅហើយយើងចង់ដឹងរសជាតិអាណាមិនមិនមិនអានេះវារៀងឆ្ងាញ់ជាងគេនេះអាទី3នេះ គេពេលហ្នឹងរៀងប្រៃប្រៃអាខ្លះរៀងឈ្ងៀមឈ្ងៀមដោយសារអីយើងដឹងរសជាតិព្រោះដោយសារតែយើងញ៉ាំជាមួយនឹងសាច់ហែមហ្នឹងអឺសាច់នឹងតាមមួយមុខអញ្ចឹងណាអញ្ចឹងយើងស្រួលអឺងាយស្រួលអឺសាករសជាតិ ឆ្ងាញ់បើមិនឆ្ងាញ់ក៏ត្រូវនិយាយថាឆ្ងាញ់ដែរមុខកាមេរ៉ាចាចាបានយល់ថាឆ្ងាញ់តែឆ្ងាញ់ដែរ អានេះឈ្ងៀមឈ្ងៀមឈ្ងៀម ងួយ ងុយតែឈ្ងៀមអានេះទី1មើលខាងនេះអូថតមែនតើបង អូញ៉ាំមកចុកចុកកំពុងតែរំថាគាត់ហើយ អានេះដុំទី នេះផ្សេងនេះរសជាតិ 2 ទី ទី 2 2 ទៅគេមកគេលក់ អត់ដែរញ៉ាំទេអានេះអត់ទៅឈ្ងៀមទេ គេធម្មតាគេញ៉ាំអានេះជាមួយស្រាក្រហម អញ្ចឹងហ្មង ថាហមមួយឈីជាមួយអូ អូតាមពិតប្រៃដោយសារសាច់ហ្នឹង សាច់ហ្នឹងហ្នឹងហ្នឹងប្រៃហ្នឹងហ្នឹង ហែមសាច់អីបង សាច់ជ្រូក អូសាច់ជ្រូក អឺចាំតែស្នាយទៀត អីញ៉ាំអីញ៉ាំហ៎អានេះដុំទី3 ហើយចង់ដឹងថាចង់ដឹងថាអាហារហ្នឹងលក់មកដុំផ្លូវវានោះ ហ្នឹងហើយហ្នឹងហើយហ្នឹងហើយ អានេះជួយគេអាំងឲ្យវានេះ ដុំទី4ស្ទីមដុំទី4 ហើយបាត់អត់ចំណាយឲ្យទៀតអូទៅឆាឲ្យទៀត ខ្ញុំមែនខ្ញុំសប្បាយចិត្តមែនថាពេកយ៉ាង ទៅឆាញ៉ាំ ខ្ញុំចិត្តខ្ញុំ ខ្ញុំដាក់ឲ្យគេថា3ដុំដែរមិញ ខ្ញុំបានទៀត ហើយណាបងហើយណាមកដុំទី3មិញឆ្ងាញ់នេះ អានេះទី4ណា នេះទី5ហើយបងតាមពិតយើងភ្លក់មួយសាច់តែមួយអញ្ចឹងយើងស្រួលស្ទង់រសជាតិហ្នឹងណាអាទី3ឆ្ងាញ់តិច ញ៉ាំខ្លាញ់ញ៉ាំមួយសិ ចាមានអីលោតបកគេដែរតាទៅថតឲ្យបងប្អូនមើលសិន Maxi ឲ្យគាត់ចំអិនចាគឺមានរសជាតិមានច្រើនរសជាតិណាស់ចាយើងចង់ញ៉ាំអីយើងចង់ឲ្យគេចំអិនអីវាតាមនឹងចឹងទៅនេះពីពីជួរសម្រាប់របស់ឆៅ អានេះមកបែកទៀតអង្គពូមីងឯងមកបែកខាងបន្លែខាងបាយខាងអីចឹងទៅឃើញទេចង់និយាយថាមិនមែនថតនេះវានៅសល់ច្រើនកន្លែងមែនតើណាវាវាច្រើនខ្លាំងហ្មងមហូបហ្នឹងហើយឥឡូវនេះគឺដល់វគ្គបង្អែមអង្គពូមីងហើយដូចនិយាយទៅដូចនំខេកចឹងគេធ្វើចេញមកតំណងខ្លាំងហ្មងណានេះបើសិនជាគេចង់ធ្វើណាគេចង់ធ្វើគូកណ្ដាលអីមកហ្នឹងក៏បានដែររៀបនំជានំខេកក៏ដោយហើយមានតាំងពីតំណាប់មានអីនិយាយទៅច្រើនមុខខ្លាំងអង្គពូមីង ឥឡូវនេះគឺជាអឺហូបចានចុងក្រោយហើយអូនៅមានមួយមុខទៀតអីគេមានការ៉េមួយមុខទៀតតែអត់បានថត កូនសៀសៀឥឡូវនេះគឺចេញមកហើយចេញមកវិញហើ យ អរគុណបងបង ចា ឥឡូវនេះចេញវិញហើយខ្ញុំកាន់នេះមកកញ្ចប់ មានការឆ្អែតជាខ្លាំង នំមកនំនំនំ អរគុណច្រើនបងមៀបលាបងអរគុណច្រើនអរគុណបងសរសេរបងអរគុណអរគុណបងអរគុណបាយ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  មុខមីងឲ្យគេទៅណាមីងគេងាយស្រួលមើល ឆ្អែតទេណាបងអូយខ្សោយមែន ហើយចេះ វាអត់មានមាត់ហើបដូចច្រើនច្រើនជើងដែរមើល ជើងដែរវិញ បើសិនជាពុកម៉ែបងប្អូនចង់បាន scrub ធម្មជាតិពិតៗជួយជំរុញកោសិកាចាស់ៗជួយបណ្ដុះកោសិកាថ្មីៗនិងការពារសង្វារមិនចំណាយពេលវេលាយូរសូមកុំភ្លេចបុផាឆាឆាយ scrub ធម្មជាតិផលិតផលខ្មែរពិតៗមានរូបមន្ត36មុខរួមបញ្ចូលគ្នា។